មនោពុពាំងកមាធម្មាមនោសិដ្ឋាមនោមយីមនសាជេបតុទ្ធេនភាសតិវាករោតិវីតតោនੰទុក្ខមនវេតិចកាំងវៈវៈហតោបទាំងធរទាំងឡាយមានចិត្តជាប្រធាន មានចិត្តប្រសើរបំផុត មានចិត្តជាធំ សម្រេចអំពីចិត្តបើបុគ្គលមានចិត្តត្រូវទោសប្រទុះហើយ បើទោះបីពលក្តីធ្វើក្តី នៅទុច្ចរិតព្រោះទុច្ចរិតទាំងនោះជាទុក្ខរមែងជាប់តាមបុគ្គលនោះទៅ ដូចជាកងរទេះវិលតាមដានជើងគោដែលកំពុងអូសទៅយ៉ាងដូច្នោះដែរ។ ពុកម៉ែបងប្អូន ចិត្តសំខាន់ កាលណាដែលយើងមានបៀតបៀនគេ មានចិត្តបៀតបៀនគេ ហើយព្យាបាទគេទៀត នរកស៊ីសួតហើយ គឺវេទនារាប់រយរាប់ពាន់ឆ្នាំ។ បាទ ហើយប្រទេសថៃប្រហែលវាដឹងខ្លួនវាហើយ វាជាហេតុផលមួយគត់ដែលវាព្យាយាមយកទឹកដីខ្មែរយើងហ្នឹង គឺវាព្យាយាមមើងងាយខ្មែរយើង វាយទាំងពី24ម៉ោងដល់ភ្នំពេញណា មួយថ្ងៃដល់ភ្នំពេញហើយ វិនពាក្យប្រមាថការទៀនបែបហ្នឹង ប្រជាប្រដ្ឋខ្មែរយើងគ្រប់រូបមិនអាចទទួលយកបានណា។ បាទ ហើយថៃដោយសារតែប្រទេសវាត្រូវបានព្យាករដោយអ្នកវិទ្យាសាស្ត្របូករួមនឹងភូមិសាស្ត្រ បូករួមនឹងបាទគេហៅថាអបិយជំនឿ ប្រទេសថៃទៅទៀតអស់ទីជំរកហើយ ប្រទេសថៃទៅទៀតលិចទឹកហើយ ប្រទេសថៃទៅទៀតលិចលង់ហើយ ដូចគេបានផ្សាយហើយ ថៃ100ឆ្នាំទៀតគឺបាងកកលែងមានឈ្មោះបាងកកទៀតហើយ គឺបាំងទឹកម្ដង គឺទឹកនៅលើអឺបាងកកម្ដងហើយ។ ហេតុផលហ្នឹងហើយដែលថៃវាជាយាមឆ្លៀនពៀន ឆ្លៀយាមព្យាបាទ ព្យាយាមយកទឹកដីប្រទេសជិតខាងមកឲ្យកូនចៅវាជំនាន់ក្រោយរស់នៅ ហើយចិត្តដែលវាបៀតបៀនព្យាបាទបែបហ្នឹង វាទទួលបានផលល្អពុកម៉ែបងប្អូន។ បាទ ទទួលបានផលគឺភ្លាមភ្លាមតែម្ដង។ បាទ តាំងពីវាវាយខ្មែរមករហូតដល់ថ្ងៃហ្នឹង គឺទទួលបានផលជាទីគាប់ចិត្ត។ បាទ នេះជាហេតុផលខាងអឺអឺខាងបាបុន ឬក៏ហៅថាធម្មជាតិ ច្បាប់ធម្មជាតិជាអ្នកចាត់ចែងតែម្ដង។